ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelenskyy អញ្ជើញមកប៉ារីនៅថ្ងៃសុក្រទី16ខែកុម្ភៈជាគម្រប់លើកទី3គិតចាប់ពីសង្រ្គាមឈ្លានពានរុស្ស៊ីទៅលើអ៊ុយក្រែនប្រធានាធិបតីបារាំងលោក Emmanuel Macron បានជួបកិច្ចប្រជុំពិសេសភាកីផ្នែកសន្តិសុខនិងបង្កើនជំនួយអ៊ុយក្រែនជាក់ស្ដែងសម្រាប់ជំនួយក្នុងឆ្នាំ2024នេះបារាំងបង្កើនទំហំទឹកប្រាក់រហូតដល់3000លានអឺរ៉ូ ពលគឺច្រើនជាងឆ្នាំដើមតែមិញដែលមានត្រឹមតែ2ក្បៀស1000លានអឺរ៉ូហើយច្រើនជាងឆ្នាំ2022ដែលជំនួយមានត្រឹមតែ1ក្បៀស7000លានអឺរ៉ូទន្ទឹមនឹងការប្រកាសបន្តជួយជ្រោមជ្រែងអ៊ុយក្រែនលោកម៉ាក្រុងបានរិះគន់ថ្នាក់ដឹកនាំរុស្ស៊ីទៅលើទស្សនវិជ្ជានជ្រើនចម្ពោះនិងចាត់ទុកលោកវ្លាឌីមៀពូទីនថាជាបបផនៃអស្ថិរភាពពិភពលោក ក្នុងថ្ងៃទី1លោក Volodymyr Zelensky ក៏បានចុះកិច្ចព្រមព្រៀងសរុបគ្នាជាមួយនឹងអាល្លឺម៉ង់ដែរនៅក្នុងកិច្ចព្រមព្រៀងជាមួយអាល្លឺម៉ង់ប្រទេសទាំងពីរបង្កើតយន្តការវិកលយោបល់គ្នាជាបន្តចំពោះករណីមានហេតុវិបត្តិអាសន្ន អតិកបតីអាឡម៉ងលោកអូឡាសុលបានថ្លែងលើកឡើងអំពីទំនុកទុកចិត្តយ៉ាងខ្លាំងចំពោះស្មារតីសហការទ្វេភាគីនៅក្នុងកម្រិតខ្ពស់បំផុតថ្នាក់ដឹកនាំអាឡម៉ងក៏បានអះអាងថាសង្គ្រាមពេញ2ឆ្នាំនេះនៅពេលនេះគឺជាសារបង្ហាញបច្ច័កយ៉ាងច្បាស់ថាយើងមិនប្រឡែងដៃឈប់ជួយអ៊ុយក្រែននោះឡើយ នៅក្នុងសំណុំរឿងបង្កើនជំនួយអ៊ុយក្រែននេះថ្នាក់ដឹកនាំបារាំងនិងអាលម៉ង់ក៏បានឆ្លៀតបញ្ចូលបញ្ចូលថ្នាក់ដឹកនាំប្រទេសផ្សេងទៀតនៅក្នុងរង្វង់ប្រទេសមានសេដ្ឋកិច្ចជឿនលឿន G7 ហើយនិងប្រទេសប្រចាំពិភព25ផ្សេងទៀតដើម្បីឈានទៅដល់ចុះកិច្ចព្រមព្រៀងរួមហើយការចចាជាមួយនឹងប្រទេសណ័រវេសនិងស៊ុយអែតក៏កំពុងតែដំណើរការបានល្អដែរ ជាការកត់សម្គាល់កិច្ចព្រមព្រៀងទ្វេភាគីរបស់បារាំងនិងអាល្លឺម៉ង់គឺធ្វើឡើងបន្ទាប់ពីអ៊ុយក្រែននិងអង់គ្លេសបានចុះកិច្ចព្រមព្រៀងកាលពីថ្ងៃទី12ខែកក្កដាទៅកិច្ចព្រមព្រៀងអ៊ុយក្រែននិងអង់គ្លេសមានសុពលភាព10ឆ្នាំដែលរដ្ឋាភិបាលទីក្រុងឡុងបានសន្យាជួយផ្តល់ជំនួយយោធាទៅដល់អ៊ុយក្រែនជួយបង្រឹកបង្រៀនទីហានជួយពង្រឹងយុទ្ធសាស្ត្រកងទ័ពបច្ចេកាកិច្ចវិទ្យាព័ត៌មានវិជាផ្នែកយោធា ជំនួយផ្នែកឧស្សាហកម្មសហភាពវុតប្រឆាំងព័ត៌មានคล้ายคล้ายហើយនឹងជួយកសាងអ៊ុយក្រែនក្រោយពីសង្គ្រាមផុតរលត់ទៅនៅលើទដ្ឋភាពថាវិការអង់គ្លេសបានបង្កើនកញ្ចប់លុយពី2.5ពាន់លានអឺរ៉ូនៅក្នុងឆ្នាំថ្មីឡើងរហូតដល់2.9ពាន់លានអឺរ៉ូសម្រាប់ឆ្នាំ2024នេះ ប្រតិរ៉ុបសម្ព័ន្ធរុក្នមគ្នាជួយអ៊ុយក្រានីគឺស្របពេលដែលជំនួយយោធារបស់สหរដ្ឋអាមេរិកកំពុងតែជាប់គាំងនៅរដ្ឋសភានៅក្នុងសនតិសិតសន្តិសកក្រុងមូនីកនៅប្រទេសអាលម៉ង់ថ្ងៃសៅរ៍ទី17កុម្ភៈអគ្គលេខាធិការសម្ព័ន្ធយោធាអូតង់លោក ஜெ នស្តូលតានវ៉ាបានថ្លែងជំរុញឲ្យสหរដ្ឋអាមេរិកទម្លាក់កញ្ចប់ជំនួយ 60ពាន់លានដុល្លារជួយដល់អ៊ុយក្រែនដោយដៃសហរដ្ឋអាមេរិកធ្លាប់បានសន្យាទៅបឋមថានៅពេលនេះអ៊ុយក្រែនត្រូវការជំនួយជាបន្តខ្លាំងបំផុត